ឃើញពេលដែលយើងចុចជួបលេខ6 9:24 នាទីនេះវាលោតលេខ9ហើយអញ្ចឹងខ្ញុំដកទូរស័ព្ទមកមើលតិចសិនថាឥឡូវម៉ោងបាននេះជាលើកទី1ដែលខ្ញុំធ្វើវីដេអូតាក់ទងជាមួយនឹងការ review ជាមួយនឹងកុំព្យូទ័ររបស់ម៉ូតូដោយសារតែមានម៉ាអ្នកដែរគាត់ឆាតមកក្នុង page ចង់ឲ្យខ្ញុំប្រាប់របៀបដែលគាត់ដូរម៉ោងឬក៏អីផ្សេងផ្សេងអញ្ចឹងណាអញ្ចឹងចាំមើលចាំខ្ញុំប្រាប់ពីកុំព្យូទ័រថាយើងប្រើមិនមិនសម្រាប់ម៉ូតូអឹមស្លាស់ហើយនេះម៉ូតូរបស់ខ្ញុំអឹមស្លាស់2016ពណ៌ខ្មៅទាំងអស់គ្នាបើសិនជាមានអានេះមួយដាក់មួកហើយយើងដាក់កាមេរ៉ាពេលយើងជិះទៅណាមកណាថតរូបវាល្អមួយយ៉ាងដែរបានសុវត្ថិភាពផងមិនមែនសុវត្ថិភាពរឿងអត់គ្រោះថ្នាក់ឯណាគីឡូមានគ្រោះថ្នាក់ឯទៅយើងដឹងណែគេខុសណែគេត្រូវនេះតាក់តងមួយកុងទ័ររបស់ម៉ូតូអញ្ចឹងពេលដែលយើងបើកសោមកយើងឃើញកុងទ័ររបស់យើងវាអាចដូរបានដូចជា3ចឹងយើងចុចមួយទៅសម្រាប់ trip 1បើយើងចុចជាប់ទៅ trip 1ហ្នឹងវានឹងចេញលេខ0អាហ្នឹងសម្រាប់ឧទាហរណ៍ថាយើងចេញ trip ទៅណាមួយណាយើងចង់ដឹង trip របស់យើងហ្នឹងយើងជិះអស់រយៈពេលអស់ចង្អាយប្រហែល100គីឡូអញ្ចឹងណាហើយអានេះជាតនិចសាំងវាអស់ហើយវាលោតទឹតទឹតឲ្យយើងទៅចាក់សាំងថែមប៉ុន្តែវានៅសល់ប្រហែលជាខ្ទង់2ទៅ3លីត្របានវាលោតអញ្ចឹងណាហើយចុចមួយទៀតដល់ trip 2វាអាចរើសបាន2 3 trip ហើយអានេះអាលេខ 6L.03 នេះអាហ្នឹងជាសម្រាប់ពលឺរបស់កុងទ័រអញ្ចឹងយើងចង់ដូរវាយើងចុចឲ្យជាប់មកអញ្ចឹងវាលោតភ្លឹបផ្លែភ្លឹបផ្លែសម្រាប់ឲ្យយើងដូរហើយអញ្ចឹងទាំងអស់គ្នាចាំមើលពលឺវាដូរអញ្ចឹងចុច01ភ្លឺតិច02ភ្លឺខ្លាំងជាងនឹងតិចនិង03ភ្លឺខ្លាំងជាងមុនខ្លាំងគួរសមហើយយើងសរេហើយយើងចុចឲ្យជាប់មកអញ្ចឹងគឺវាអូខេហើយសម្រាប់យើងដូរពលឺកុងទ័រតឡើងបថយអញ្ចឹងណាហើយយើងចុចមួយមកទៀតយើងឃើញពាក្យនេះ O D O ហ្នឹងអាហ្នឹងសម្រាប់ឲ្យយើងចូលមកសរេម៉ោងអញ្ចឹងទាំងអស់គ្នាអាចអ្នកដែលគាត់ចេះហើយគាត់អត់ចាំបាច់ចាំមើលទៀតក៏បានដែរតែបើអត់ទាន់ចេះទេចាំចូលមើលក្នុងនេះមកអញ្ចឹងយើងអាចចុចឲ្យជាប់មកឃើញពេលដែលយើងចុចជាប់លេខ9:24នាទីនេះវាលោតលេខ9ហើយអញ្ចឹងខ្ញុំដកទូរស័ព្ទមកមើលតិចសិនថាឥឡូវម៉ោងបាន9:20នាទី9:27អញ្ចឹងខ្ញុំតឡើងទៅជាម៉ោងតឡើងម៉ោងក្នុងនេះវាគិត24ម៉ោងអញ្ចឹងម៉ោង5វាត្រូវម៉ោង17ម៉ោងសកលម៉ោង1724នាទីពេលយើងតឡើងមកហើយយើងចុចឲ្យជាប់ពេលដែលចុចជាប់វាចូលមកដល់នាទីម្ដងដោយសារនាទីខ្ញុំត្រូវហើយអញ្ចឹងខ្ញុំអត់ចាំបាច់ចុចទេបើសិនជាខ្ញុំចុចតឡើងមួយនាទីទៀតក៏បានដែរអញ្ចឹងទាំងអស់គ្នាឃើញវាឡើងមកលេខ25ឥឡូវពេលដែលលេខ25នាទីយើងសរេរួចហើយចុចឲ្យជាប់ទៀតមកអូខេអញ្ចឹងមានន័យថាម៉ោងរបស់យើងគឺសរេរួចហើយហើយអញ្ចឹងម៉ូតូនេះកុងអាធុងសាំងវាបាន10លីត្រចុច2វាចាក់បាន10លីត្រអញ្ចឹងណាអញ្ចឹងមកលីត្រវាជិះបានដូចជាខ្ទង់40ទៅជា50គីឡូជាងអញ្ចឹងណាវាស៊ីសាំងតិចម៉ូតូហ្នឹងអញ្ចឹងខ្ញុំគិតថាដូចជាមានតែប៉ុណ្្នឹងទេហើយមានអ្នកដែលគាត់ចង់ឲ្យខ្ញុំ review សម្រាប់ម៉ូតូនឹងសរុបទាំងអស់ហ្មងអញ្ចឹងដោយសារតែអត់ទាន់មានពេលអញ្ចឹងបាទជាចាំមើលប្រហែលថ្ងៃទៀតហ្នឹងហើយអញ្ចឹងវីដេអូហ្នឹងខ្លីទេមានតែប៉ុណ្្នឹងឯងហើយសង្ឃឹមថាបានរីវីយូម៉ូតូតាមសេរីមួយមួយឲ្យទាំងអស់គ្នាមើលឆាប់ឆាប់ដែរបើមានពេលបាយបាយ